ទនគម្មកាន់តែច្រើនប៉ុន្តែប្រទេសរុស្ស៊ីនៅតែមានកំណើននាំចេញប្រេងមិនដាច់ប្រទេសរុស្ស៊ីបានទទួលរងនៅទនគម្មជាច្រើនដែលអាចធ្វើឲ្យយើងយកចរឡំថាសេដ្ឋកិច្ចរបស់ពួកគេនឹងទទួលរងនៅផលប៉ះពាល់ច្រើនខ្លាំងប៉ុន្តែវាមិនមែនបែបដូចនេះឡើយជាក់ស្ដែងប្រេងរុស្ស៊ីជាច្រើននៅតែបន្តហូរចលទៅកាន់ប្រទេសជប៉ុន ប្រទេសកូរ៉េខាងត្បូងចិននិងឥណ្ឌាបាទប្ីជាភ្លើងសង្គ្រាមរវាងអ៊ុយក្រែននឹងរុស្ស៊ីបានបង្កអោះរយៈពេលជិត2ខែយ៉ាងណាក្តីនេះបាយងតាមតិនន័យពីក្រុមហ៊ុន Refinitiv ដោយកាសែត Nikkei Asia ផ្ទុយទៅវិញបាទប្ីជាប្រទេសសេដ្ឋកិច្ចលោកខាងលិចធំៗដូចជាសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសបានប្រកាសថានឹងក្រុមហ៊ុនធម្មពលដូចជា BP នឹងសិលបានប្រកាសនឹងលែងទិញប្រេងពីរុស្ស៊ីក៏ដោយវាមិនអាចបញ្ឈប់អ្នកដីតៃឲ្យបង្កើនការទិញពីរុស្ស៊ីនោះទេយោងតាមការវិភាគបានឲ្យដឹងថាចាប់តាំងពីការចាប់ផ្ដើមនៃសង្គ្រាមនៅថ្ងៃទី24ខែកុម្ភៈរហូតមកដល់ថ្ងៃទី18ខែមេសាមាននាវាដឹកប្រេងសរុបចំនួន380គ្រឿងបានចាក់ចេញពីប្រទេសរុស្ស៊ីដែលជាការកើនឡើងបន្តិចពី357គ្រឿងក្នុងអំឡុងពេលដូចគ្នាកាលពីឆ្នាំមុន ចំនួនបានកើនឡើងជារៀងរាល់ឆ្នាំសូមបីតែបន្តពីការសម្លាប់ជនស៊ីវិលដ៏ធំធេងនៅទីក្រុងប៊ូឆាប្រទេសអ៊ុយក្រែនដែលបានកើតឡើងកាលពីថ្ងៃទី2ខែមេសាថ្មីថ្មីនេះក៏ដែរមិនត្រឹមតែប៉ុណ្ណោទេសូមបីតែចាប់តាំងពីថ្ងៃទី18ខែមេសាតរឿងមកក៏មាននាវាប្រេងរហូតដល់ទៅ119គ្រឿងបានចាក់ចែងពីប្រទេសរុស្ស៊ីដែលជាការកើនឡើងពី109គ្រឿង ធៀបនឹងរយៈពេដូចគ្នាកាលពីឆ្នាំមុនក្នុងចំណោមនាវាទាំង380គ្រឿងដែលបានជិញពីរុស្ស៊ីចាប់តាំងពីថ្ងៃទី24ខែកុម្ភៈមាននាវាចំនួន115គ្រឿងក៏ត្រូវបានបញ្ជូនទៅកាន់អាស៊ីដោយក្នុងនោះ52គ្រឿងទៅកាន់ប្រទេសចិន28គ្រឿងទៅកាន់ប្រទេសកូរ៉េខាងត្បូង25គ្រឿងទៅកាន់ប្រទេសឥណ្ឌាហើយ9គ្រឿងទៅកាន់ប្រទេសជប៉ុន នឹងមួយគ្រឿងទៅកាន់ប្រទេសម៉ាឡេស៊ីនោះតំណាងឲ្យការកើនឡើង8ដងសម្រាប់ប្រទេសឥណ្ឌានិងការកើនឡើង33%សម្រាប់ប្រទេសចិនក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុនប៉ុន្តែចំនួនប្រទេសផ្សេងទៀតគឺធ្លាក់ចុះ16% តម្លៃប្រេងឆៅក៏មានការថយចុះមកវិញប្រមាណជា30%ទាបទៅនឹងដ ாம் ខែវិនានិងពាក់កណ្ដាលខែមេសាពីតម្លៃ111ដុល្លារក្នុងមួយបារ៉ែលមកនៅត្រឹមតែ78ដុល្លារក្នុងមួយបារ៉ែលក្នុងចំណោមប្រទេសដែលបន្តទាញប្រេងពីរុស្ស៊ីប្រទេសឥណ្ឌានិងចិនបានបញ្ជាទិញប្រេងច្រើនជាងគេខណៈដែលភាគីរុស្ស៊ីបានចុះថ្លៃឲ្យឥណ្ឌារហូតដល់ទៅ35ដុល្លារក្នុងមួយបារ៉ែល ដែលជាតម្លៃថោកជាងមុនពេលមានសង្គ្រាមទៅទៀតវាច្បាស់ណាស់ថាប្រទេសឥណ្ឌានឹងទទួលបានផលចំណេញមួយនេះជាមួយគ្នានេះដែរតនន័យតាមដាននីវៀដឹកប្រេងបានបង្ហាញថានីវៀប្រេងចំនួន41គ្រឿងបានធ្វើដំណើរទៅកាន់ប្រទេសហូឡង់36គ្រឿងទៅកាន់ប្រទេសអ៊ីតាលីនិង9គ្រឿងទៅកាន់ប្រទេសអាល្លឺម៉ង់នៅចន្លោះថ្ងៃទី1ខែមីនាដល់ថ្ងៃទី15ខែមេសាបើទូបីជាប្រទេសអឺរ៉ុបទាំងនេះ ប្រកាសធ្វើពេលហេតុការមិនទិញប្រេងពីរុស៊ីក៏ដោយ